Good morning Cambodia. Arun Susday Campuchia. Meet the Phum Dajatinagralak. Arun Susday Prayamit. Nay Campuchia Kapramatik Mang. Arun Susday Bong Poon Khmer Teng Oh. Dai Kapung Srap Campuchia Ni. Chia Pisa. Chia Pisa. Mida Pida. Ru Kong Kong. Dai Kapung Rip Chom Kloon. Rien. Samap Palong. Diplom Nung Badu. ចំណងជើងចុងក្រោយថ្ងៃនេះដែលខ្ញុំសូមជូនមួយថ្ងៃនេះគឺសំណូមពរចុងក្រោយចុងក្រោយនៅពេលណាចុងក្រោយគឺមុននឹងប្រឡងណាសំណូមពរចុងក្រោយខ្ញុំដឹងថាពួកយើងចាប់ដើមរៀនខ្លះហើយហើយសូមឲ្យខំរៀនឲ្យបានដិតដល់ដើម្បីយកឌីប្លូមនឹងឲ្យបានឌីប្លូមដូចតាមដែលខ្ញុំរាប់ទៅនៅសល់តែ 17ថ្ងៃទៀតទេណាបាក់ដប់នៅសំខែគាត់មួយខែមួយថ្ងៃសូមកូនៗអរគុណថាជោគជ័យនៃជីវិតកូនៗរបស់គ្នាគឺជាជោគជ័យរបស់មាតាបិតាដែរដូច្នេះទាំងមាតាបិតាទាំងកូនសូមមេត្តាជួយគ្នាទៅវិញទៅមកឲ្យបានជោគជ័យក្នុងពេលខាងមុខសំណូមពរចុងក្រោយ ខ្ញុំបាត់មានច្រើនទេប៉ុន្តែខ្ញុំសូមជូនសំណួរចុងក្រោយមានដូចនេះខ្ញុំបានជម្រាបជូនហើយថាយើងម្នាក់ៗមានបំណងល្អណាស់ណាអានឹងចំណុចទី1មានបំណងល្អណាស់បំណងចង់បានអេប៉ុន្តែយើងមានគម្រោងការដើម្បីឆ្ពោះទៅរកយកបំណងនេះអត់យើងត្រូវតែមានគម្រោងការ គម្រោងការហ្នឹងគឺមានតាំងពីកាលពីភាកាអីគេហៅប្រាជ្ញាថានឹងរៀននៅបានបរិមាណហើយនឹងអនុវត្តគ្រាន់តែប្រាជ្ញាថាខ្ញុំនឹងរៀនបានបរិមាណហ្នឹងមិនអនុវត្តក៏អត់បានខានដែរដោយបងប្អូនខ្មែរយើងខ្លះដឹងថាមិនធ្វើហូមវើកនឹងធ្លាក់ដឹងប៉ុន្តែមិនធ្វើដឹងប៉ុន្តែមិនអនុវត្ត អូខេឥឡូវយើងគិតមើលខ្ញុំចង់បានអេហ្នឹងគេហៅថាបំណងបើពួកយើងចង់បានអេតើយើងត្រូវធ្វើយ៉ាងណាដើម្បីឲ្យសម្រេចតាមបំណងរបស់យើងទី1បំណងចង់បានអេទី2គម្រោងការគម្រោងការគឺយ៉ាងអន់ផុតគម្រោងការគួរតែមានរៀនឲ្យបាន 5 នាទី 6 ម៉ោងក្នុងមួយយប់គេងឲ្យបាន 7 ទៅ 8 ម៉ោងក្នុងមួយយប់ដែរឥឡូវយើងគម្រោងការអញ្ចឹងហើយ ឥឡូវដាក់អនុវត្តម្ដងល្ងាចឡើងងូតទឹកមុននឹងចាប់ផ្ដើមរៀននឹងរៀបចំទុកឲ្យបានស្អាតត្រឹមត្រូវមុនម៉ោង 5ហើយចាប់រៀនពីម៉ោង 5ដល់ម៉ោង 5:50 សម្រាប់10 នាទីចាប់រៀនពីម៉ោង 6 ដល់ម៉ោង 6:50 សម្រាប់10 នាទីម៉ោង 7ដល់ម៉ោង 7:00 សម្រាប់10 នាទីរហូតដល់ម៉ោង 10 ចូលគេងហើយបើយើងគេងពីម៉ោង 10រហូតដល់ម៉ោង 6 ម៉ោងបាទគ្រប់គ្រាន់បើសិនជាកូនកូនអត់ធ្វើអញ្ចឹងបានកូនកូនអត់ហើយនឹងមានខួរក្បាលជ្រះថ្លាកម្លាំងគ្រប់គ្រាន់ដល់ពេលប្រឡងក៏អត់មានបញ្ហាពីព្រោះឥឡូវមិនទាន់ប្រឡងមែនប៉ុន្តែយើងរៀនពីយប់អញ្ចឹងទៅស្អែកឡើងយើងមានកម្លាំងទៅរៀនទៀតឧបមាបើកូនកូនអត់ឲ្យមិនធ្វើតាមអញ្ចឹងកូនកូនអត់រៀនដូចថា លេងចូលលេងឡើងរហូតដល់ម៉ោង 8 បានរៀនដល់ម៉ោង 12ហើយក៏ម៉ោង 1ហើយតែគេបានដល់5 ម៉ោងស្អែកឡើងយើងអស់កម្លាំងដល់យើងអស់កម្លាំងយើងរៀនអត់ប្រកែយើងរៀនមិនបានស្រួលហើយគាត់ថាក្នុងពេលរៀនសូមរៀនឲ្យច្បាស់លាស់ទៅរៀនសូមមេត្តារៀបចំខ្លួនពីឥឡូវនឹងទៅបំណងគម្រោងការហើយគោលការណ៍ហើយនឹងអនុវត្តចំណុចទី2ដែលខ្ញុំលើកមក សូមបញ្ជាក់ម្ដងទៀតដំអកកុំដំអកកុំទុកសិនកាលណាអ្នកដំអកអ្នកនឹងដំអកដំអកជាគ្រោះថ្នាក់គ្រោះថ្នាក់មែនណាគ្រោះណាតែគេទេមិនមានដូចឡានបុកគ្នាគ្រោះថ្នាក់សងខាងគ្រោះថ្នាក់លោកអ្នកគ្រោះថ្នាក់កូនលោកអ្នកបើកូនលោកអ្នកទៅមុខមិនកើតកូនលោកអ្នកក៏ឈឺលោកអ្នកក៏ឈឺ ហើយបើតាមក្នុងនាមខ្ញុំជាឪពុកវិញខ្ញុំប្រហែលឈឺជាងកូន
ព្រោះគាត់តែខ្ញុំឃើញកូនពីរនាក់មិនស្មើគ្នានឹងមួយហាក់ដូចជាខ្លាំងជាងមួយអាណិតអាមួយដែលខ្សោយខ្លាំងណាស់ហើយអានឹងឈឺចាប់ដូច្នេះលោកអ្នកជាមេដាបដាគួរតែដាស់តឿនកូនចៅកុំឲ្យដំអកបង្ហាត់កូនចៅកុំឲ្យដំអកកុំទុកសិនកុំទុកចាំស្អែកចាំធ្វើកុំទុកចាំស្អែកចាំរៀនហើយខ្លះទៀតអើមិនលើមិនត្រង់មានអារម្មណ៍រៀនទេចាំដល់ពីអារម្មណ៍រៀនចាំរៀនរឿងអារម្មណ៍រៀនហ្នឹងគឺបញ្ហាបើចាំអារម្មណ៍ពេលរៀនហ្នឹងគឺជាចាំរហូតទៅដល់ធ្លាក់បដប់អីចឹងទៅអាហ្នឹងអារម្មណ៍ចាំអារម្មណ៍ហើយដល់ធ្លាក់បដប់ទៀតអារម្មណ៍មិនល្អក៏ឈប់រៀនតទៅទៀតត្រង់ហ្នឹងហើយបានខ្ញុំសូមឲ្យមានគម្រោងការឲ្យបានច្បាស់លាស់រាល់យប់រៀនតាមកាលវិភាគមិនមែនរៀនតាមអារម្មណ៍ទេរៀនតាមកាលវិភាគបើយើងសរសេរកាលដែលយើងថាខ្ញុំចង់ប្រឡងជាប់អាដុបខ្ញុំត្រូវទៅរៀនឲ្យបាន5ម៉ោងក្នុងមួយយប់ហើយនឹងគេងឲ្យបាន8ម៉ោងក្នុងមួយយប់គឺម៉ោង5ងូតទឹកស្រួលបួលហើយចូលទៅរៀនភ្លាមម៉ោង 5:50 ឈប់ខ្ញុំថាយកអាលេខនេះល្អណាស់ថាគេថាម៉ោង 5:55 ក៏បានដែរបើខ្ញុំថាឲ្យឈប់10នាទីចុះសម្រាកចុះអឺហើយជាបន្តចឹងទៅ6ទៅ6ចឹងទៅសុំឲ្យអឺចាប់ផ្ដើមធ្វើឲ្យបានពីចម្ងាយមកឥឡូវចង់ហួសពេលនឹងនិយាយពីព្រោះអឺកូនកូនអ្នកប្រឡងឌីប្លូមនៅសល់តែប្រហែលនៅសល់តែ17ថ្ងៃ18ថ្ងៃទៀតណាប៉ុន្តែបើសិនជាកូនកូនចាប់ផ្ដើមរៀនឥឡូវហ្នឹងក៏ប្រហែលជាមិនទាន់ដល់ពេលអង់គ្លេស too late ទេប្រហែលជាមិនយឺតពេកទេប៉ុន្តែខំបំណងខ្ញុំចង់ឲ្យបានយ៉ាងអន់3ខែ2ខែ3ខែដើម្បីឲ្យច្បាស់ជាជាប់ហើយច្បាស់ជាជាប់ហើយជាប់បានពិន្ទុល្អកុំលើកទៅឆ្នាំក្រោយសូមអង្វរកូនកូនកុំលើកឆ្នាំក្រោយបើលើកទៅឆ្នាំក្រោយអាចមានបញ្ហាមួយតែយើងលើកអាការរៀនអាចលើកទៅឆ្នាំក្រោយលើកឆ្នាំក្រោយអាចលើកអាសកលវិទ្យាល័យទៅឆ្នាំក្រោយចាំយូរទៅអាការរួមចាំយើងមិនដាច់ស្រយាលកាន់តែកាត់ស្រមោលដាក់ស្រមោលទៅកុំទុកសិនរៀន now study now ឥឡូវយើងនិយាយអំពីចំណុចទី3ប្រឡងសាកឲ្យបានច្រើនយើងរៀនធម្មតារៀនសាឡើងវិញអញ្ចឹងអានឹងដល់ចំណុចមកយើងប្រឡងសាកបានថាយើងរៀនសាឡើងវិញហើយយើងប្រឡងសាកអឺរៀនសាឡើងវិញហ្នឹងគឺអញ្ចេះបានថាពេលដែលយើងរៀនសាឡើងវិញយើងនិយាយពីរៀនសាឡើងវិញសិនគឺថាយើងរកពួកម៉ាក់ណាមួយដែលមានបំណងដូចយើងហើយចិត្តអត់ធ្មត់តស៊ូព្យាយាមចង់ចេះដូចយើងទោះជាអានឹងឯងរៀនមិនប្រកែដូចយើងក៏បានដែរឲ្យតែបានអានឹងឯងគេមកគេស្ម័គ្រចិត្តរៀនខំរៀនដូចយើងអានឹងយើងបានជោគជ័យមករៀនជាមួយគ្នារៀនជាមួយគ្នាគឺតេសគ្នាទៅវិញទៅមកសួរដេញដោលគ្នាទៅវិញទៅមកណារៀនជាមួយគ្នារៀនសាឡើងវិញគឺយ៉ាងម៉េចយក study guide មកសង្ខេប study guideពាក្យសង្ខេបមួយម៉ាត់នឹងមិនមែនសេជា clear ទេមើលអាផ្នែកមួយនឹងចឹងហើយចឹងទៅគឺសេតែពាក្យ3 4ម៉ាត់ឲ្យដឹងបាននៃតែមិនមក study guide ប្រហែលជា100ទំព័រហ្នឹងគួរសរសេរនៅសពហាក់ជា2ទំព័រប៉ុណ្្នឹងឯងកាត់ចុចតិចចឹងទៅទុកទៅហើយយកមេរៀនដែលកាត់ពីគ្រូយកមកសង្ខេបដែរសង្ខេបឲ្យទៅទៅជាតិចឹងទៅដូច្នេះយើងកាត់សង្ខេបលំហាត់ពីគ្រូណាលំហាត់ពីគ្រូសង្ខេបមកមេរៀនពីគ្រូយើងសង្ខេបមក study guide យើងសង្ខេបមកហើយយើងរៀនពិភាក្សាមួយពួកម៉ាក់យើងនឹងពេលរៀនពិភាក្សាវាឃើញស្អីមួយប្លែកកាត់ទៅទុកដែរទៅកាត់តែទាំងអស់ហ្នឹងឯងបើខ្ញុំវិញកាត់ទាំងអស់ដាក់លើផ្ទាំងក្រដាសធំមួយធំនឹងបានប្រហែលជា1ម៉ែត្រ4ជ្រុងអីចឹងទៅហើយដាក់វាម្ដុំយើងបន្តគ្នាទៅអត់តគ្នាតាមមេរៀនដែលយើងរៀននៅក្នុងសាលាទៅដល់តែយើងយកមកមើលយើងបើកមកផ្ទាំងធំរបស់នេះរកឃើញមិនបាច់ចាំបើកទំព័រមួយទំព័រពីរហើយដល់យើងចម្លងបានហើយយើងធ្វើឲ្យបានត្រឹមត្រូវដល់ថ្ងៃប្រឡងយើងបတ်វាយ៉ាងស្អាតកាន់តែមួយសន្លឹកធំហ្នឹងប៉ុនបတ်វាតូចទៅប៉ុនសភើហ្នឹងហើយកាន់យកទៅសាលាទៅឥឡូវមានពីរឿងរៀនសាលាមានរៀនពីម៉េចរៀនម្ដងមួយម្ដងមួយមកមុខវិជ្ជាម្ដងមួយម្ដងមួយកុំរៀនច្បូកច្បល់គ្នាពីព្រោះខួរក្បាលយើងយកបានតែម្ដងមួយទេណា
ហើយដូចខ្ញុំបានជម្រាបហ្នឹងពេលរៀនឡើងវិញហ្នឹងកាលណាពួកម៉ាក់យើងសួរមកយើងអត់ដឹងដែរសើរឺរោគអាចម្លាយឃើញបើរោគមិនឃើញទៅសួរគ្រូហើយបើយើងរៀនភាសាឡើងវិញតែម្នាក់យើងយើងមករៀនហើយដល់កន្លែងហ្នឹងអត់យល់អាចទេលហូនទៅសួរពួកម៉ាក់ឬក៏យកទៅសួរគ្រូលើកលែងតែមួយអាទិត្យទៀតប្រឡងពីថ្ងៃទៀតប្រឡងបើយើងអាចជួបគ្រូបានពេលហ្នឹងក៏សួរតទៅទៀតទៅដូច្នេះសូមជម្រាបថាពេលដែលយើងរៀនជាមួយពួកម៉ាក់ហ្នឹងហើយរៀនសារឡើងវិញហ្នឹងគឺកុំភ្លេចសង្ខេបវាឲ្យទៅខ្លីៗទៅហើយសម្រាប់យកទៅប្រឡងឥឡូវយើងនិយាយអំពីប្រឡងសាកម្ដងប្រឡងសាកប្រឡងសាកមួយពួកម៉ាក់ដែរប្រឡងសាកម្នាក់យើងក៏បានប្រឡងសាកមួយពួកម៉ាក់ទៅពួកម៉ាក់យើងជាអ្នកធ្វើមួយទៅយើងធ្វើមួយអញ្ចឹងទៅហើយប្រឡងហើយប្រៀបធៀបចម្លើយគ្នាពេលប្រឡងកុំឆែកមើលចម្លើយណាតើវិញ្ញាសាស្អីដែលយើងយកមកប្រឡងវិញ្ញាសាចាស់ចាស់ខ្ញុំយល់ថាការយល់ឃើញរបស់ខ្ញុំយកវិញ្ញាសាដល់ឆ្នាំ2 3ឆ្នាំនឹងត្រូវបានឲ្យយូរយូរពេកក៏ខុសដែរក៏អាចមិនដូចព្រោះយើងថ្មីថ្មីហ្នឹងឯងលើកលែងតែលោកគ្រូបានបញ្ជាក់ថាវិញ្ញាសាឆ្នាំនេះគេកែមិនដូចឆ្នាំទៅមិនដូចឆ្នាំទៅមួយតែគេកែទៅយកដូច5ឆ្នាំមុនអាហ្នឹងផ្សេងអានេះយើងរកវិញ្ញាសា5ឆ្នាំមុនតែតាមធម្មតាគេបោះចំហៀនទៅមុខគេនៅតែសរសេរវិញ្ញាសាហ្នឹងគឺប្រហែលគ្នាជាមួយនឹងវិញ្ញាសា2 3ឆ្នាំមុនហ្នឹងឯងណាវិញ្ញាសាក្នុងប្រឡងឋានៈក៏មានដែរដូចយើងមានប្រឡងថាប្រឡងបន្ទាប់ពីរៀនចប់វគ្គមួយមួយគេមានប្រឡងមួយហ្នឹងអាហ្នឹងក៏បានដែរយកអាហ្នឹងមកយំមើលឡើងវិញមើលឬបើមានកូនកូនឲ្យបានតរៀនគួអានឹងចាំស្ដាប់មើលលោកគ្រូខាងគួនឹងក៏យ៉ាងម៉េចពេលព្រោះខ្ញុំមិនហ៊ានម៉ៅដល់ទាំងអស់ទេប៉ុន្តែខ្ញុំជឿថាតើមានការពិតខ្លះលោកគ្រូខ្លះក៏មករៀនគួក៏ពេលនឹងខ្លះក៏ឲ្យគេដឹងទាំងអស់ទេគាត់លាក់ទុកខ្លះគាត់ទុកតែពេលគួអនប្រាប់ទាំងអស់ពួកក៏ចង់ឲ្យកូនសិស្សគួបើគាត់រៀនគួគាត់នឹងជាប់ដើម្បីឆ្នាំក្រោយក៏ល្បីគេចង់រៀនគាត់ទៀតអានឹងខ្ញុំជម្រាបតាមត្រង់លោកគ្រូទៅនឹងមិនមែនជាលោកគ្រូក្នុងចំណោមលោកគ្រូល្អទេហើយបើសិនលោកគ្រូណាលឺអញ្ចឹងថាខ្ញុំប្រមាថខ្ញុំអីមិនមែនទេពីព្រោះលោកគ្រូត្រូវបង្រៀនអ្វីដែលយើងដឹងតាមកូនសិស្សមិនមែនដល់លោកកូនសិស្សឲ្យលួចមកបង្រៀនប៉ះខ្ញុំមិនរិះគន់រឿងហ្នឹងខ្ញុំគាត់តែចង់លើកមកប្រាប់ថាបើកូនកូនរៀនពីប្រឡងថ្នាក់ហើយពេលរៀនគួគ្រូប្រាប់យ៉ាងម៉េចខ្លះឲ្យពលរដ្ឋមានអីខ្លះយកអាហ្នឹងទៅកាត់ចំឡងទុកដែរយកទៅប្រឡងសាកមើលមកប្រឡងសាកយកចេញមកពី study guide ដែរប្រឡងសាកយកចេញមកពីមេរៀនក្នុងថ្នាក់រៀនប្រឡងសាកសួរពីពួកម៉ាក់ណាប្រឡងសាកពីសំណួរដែលលោកគ្រូសួរក្នុងថ្នាក់ណាព្រោះលោកគ្រូសួរក្នុងថ្នាក់គឺភាកច្រើនលោកគ្រូភាកច្រើនក៏ដឹងប្រឡងរឿងអីពីមុនមកក៏ច្រើនតែសួរហ្នឹងឯងសំណួរពីមិត្តភ័ក្តិដូចគ្នាដែលរៀនថ្នាក់ដូចគ្នាប៉ុណ្ណាគ្រូខុសគ្នាសួរមើលលោកគ្រូគេសួរយ៉ាងម៉េចឧបមាយើងរៀនវិទ្យាសាស្ត្រលេខ101ដូចគ្នាប៉ុន្តែមួយរៀនពីលោកគ្រូសខុមមួយរៀនពីលោកគ្រូឆនម្នាក់ម្នាក់យកសំណួរលោកគ្រូទាំងពីរមកផ្គុំគ្នាអាហ្នឹងជឿថាយើងដឹងកាន់តែច្បាស់បាទឬរៀនសាលាផ្សេងគ្នាសួរមើលគេរៀនវិទ្យាសាស្ត្រ101ដូចគ្នាហើយយើងក៏101ដូចគ្នាចង់ដឹងមើលអាហ្នឹងយ៉ាងម៉េចឥឡូវមកនិយាយរបៀបប្រឡងសាកវិញមិននិយាយពីប្រឡងខ្ញុំបញ្ជាក់ត្រង់នេះមួយខ្ញុំវិសតែភ្លេចសរសេរត្រង់ហ្នឹងខ្ញុំបញ្ជាក់ត្រង់នេះមួយឲ្យដឹងថាពេលប្រឡងហ្នឹងគេនឹងប្រឡងដោយរបៀបម៉េចលំនាំនៃការប្រឡងបានន័យថាតើប្រឡងហ្នឹងនឹងសរសេរជាតែងស្ក្តីប្រៀបធៀបស្អីទាំងអស់ហ្នឹងឬជា multiple choiceបើសិនជាតែងស្ករនេះយើងគួរតែដឹងមុនតែតែងស្ករនេះសេវាមិនខ្មិចឲ្យដឹងច្បាស់លាស់សួរលោកគ្រូឲ្យច្បាស់លាស់ដឹងសរសេរវាមិនខ្មិចហើយបើសិនជា multiple choice ឲ្យដឹង multiple choice វាមិនខ្មិច multiple choice ខ្លះមានចម្លើយដល់ទៅ2ត្រូវដល់2អូម៉ាគេសួរសំណួរមួយទៅ2បង8ឃើញចេះចម្លើយមកឃើញ4អូម៉ាគេសួរចម្លើយមកឃើញ4តើគេយល់ស្អីធ្វើអីខ្លះគេថា2បង3ឃើញ4អានឹងទី1យើងយកបានទេ
ចុប2គុណ2ឃើញ4អានឹងបានអានឹងឃើញចំណោទី2ត្រូវណាហើយចុប2ដក1ឃើញ4អានឹងក៏អត់ត្រូវដែរហើយចុប2បូក2ឃើញ4អានឹងត្រូវដែរដូច្នេះ2គុណ2ក៏ឃើញ4 2បូក2ក៏ឃើញ4ចំណោមាន2ឲ្យដឹងថាតើសំណួរនឹងមានចំណោ2ចំណោ1គេគេថាអញ្ចេះគេច្រើនដល់ថាអាចមានចំណោច្រើនជាង1បានន័យថាកុំឲ្យតែឃើញចម្លើយមួយត្រូវហើយបោះចោលហ្មងទៅមើលតទៅទៀតក្រែងលុមានចម្លើយមួយទៀតអឺដូច្នេះអឺជាមួយគ្នានឹងបើសិនយុធនៈលោកគ្រូក៏មានអឺគេហៅស្អីគេមានមើលសារឡើងវិញណាពង្រៀនសារឡើងវិញពីមេរៀនអីចឹងទៅកុំភ្លេចអត្រានឹងសំខាន់ណាស់យើងរៀនមួយឆ្នាំមកចាំតបានចង់បានឋានហ្នឹងឯងឥឡូវរឿងមួយទៀតដែលខ្ញុំសូមជម្រាបជូនអានឹងបណ្ដំចុងក្រោយនឹងគឺអានខ្លាំងខ្លាំងអានស្ងាត់ស្ងាត់ដឹងហើយដូចយើងរៀនយប់ម៉ាក់ប៉ាក៏ចូលសម្រានពុកម៉ែចូលសម្រានហើយបងប្អូនគេងហើយហើយម្ល៉េះយើងអត់លោឡាទេប៉ិនបើសិនជារៀនពេលថ្ងៃឬក៏អាល្ងាចយើងអាចលោឡាបានលោឡាបិទពងអួចហើយមើលខ្លាំងខ្លាំងទៅមើលខ្លាំងខ្លាំងជួយបានពីរមួយយើងហៅសោតវិញ្ញាណមួយចក្ខុវិញ្ញាណមិនចឹងអាចតិចហឹងភ្នែកមើលឃើញទាំងពីរអានឹងបើឲ្យចាំច្បាស់ជាងហើយបើសិនយើងអានខ្លាំងខ្លាំងយើងបានហើយថតទុកហើយបើនិយាយពីថតទុកអាចថតខ្លួនយើងទុកស្ដាប់ពេលក្រោយអានឹងចាំខ្ញុំបញ្យល់ថាពេលណាឬពេលលោកគ្រូក៏បញ្យល់ពីឆ្នាក់ដែលសារឡើងវិញហ្នឹងយើងអាចសុំគាត់ថតហើយបើថតបានយកទៅស្ដាប់ពិតគិតរីមួយពួកម៉ាតើវាល្អប៉ុណាយល់យ៉ាងម៉េចយ៉ាងម៉េចហ្នឹងទៅហើយអាចទាំងអស់ហ្នឹងគំរូបចោលដល់ពេលដែលយើងស្ដាប់នៅពេលក្រោយហ្នឹងឃើញយើងអានខ្លាំងខ្លាំងថតមួយសាប់ខ្លួនឯងថតពីគ្រូមួយសាប់ខ្លួនឯងថតមេរៀនថាមួយសាប់ខ្លួនឯងដល់ពេលយើងទៅកន្លែងណាមួយយើងអត់មានសភើឬក៏យកຕົកមកអង្គុយរៀនអត់កើតគ្រាន់តែស្ដាប់បានឧបមាដូចជាយើងជិះឡានទៅទៅប៉ាបើកឡានជូនយើងទៅកន្លែងធ្វើការឧបមាអញ្ចឹងទៅកន្លែងរៀនយើងអត់ធ្វើអីបាច់និយាយដែរគឺស្ដាប់អានឹងទៅណាស្ដាប់អាដែលយើងថតមកនឹងទៅឬពេលយើងដើរម្នាក់ឯងឬពេលហាត់ប្រាណឬពេលទៅចាំណាត់ជួបអូម៉ាយើងឈឺធ្មេញទៅជួបពេទ្យហើយចាំពេទ្យកន្លះម៉ោងមកបានជួបជួបពេទ្យយើងអានឹងមកស្ដាប់ទៅឃើញយើងចំណេញមិនមែនរៀននៅកន្លះ5ម៉ោងមកយប់ទេយើងបានរៀននៅពេលមួយគ្រូពេទ្យអស់កន្លះម៉ោងទៀតឃើញទេហើយដូចខ្ញុំថាអញ្ចឹងពេលជិះឡានទៅសាលាឬធ្វើដំណើរទៅណាអានឹងសូមឲ្យយកអានឹងទៅគិតមើលតើយើងអាចជួយបានឲ្យមិនថាបាទឥឡូវរៀនឲ្យរៀននោះពិតជារៀនប៉ុនសូមឲ្យលើកទឹកចិត្តខ្លួនឯងខ្លះផងលើកទឹកចិត្តខ្លួនឯងមានដូចជាចេះញ៉ាំអាហារឆ្ងាញ់ឆ្ងាញ់ពាកឆ្ងាញ់នឹងមិនមែនមានខ្លាញ់ច្រើនទេមិនមែនសាច់ក្រហមខំច្រើននេះឆ្ងាញ់នឹងពាកទៅហើយមានសាច់គូខ្លះនឹងទៅប៉ុនកុំឲ្យច្រើនពេកហើយបើត្រីចំហុយតរអីហ្នឹងកុំដាក់ខ្លាញ់ច្រើនពេកណាយើងញ៉ាំអាហារឆ្ងាញ់ឆ្ងាញ់ដូចញ៉ាំទឹកក្រូចដែលយើងចូលចិត្តណាអាហ្នឹងញ៉ាំអញ្ចឹងទៅដើម្បីជួយណាហើយនឹងសម្រាកឲ្យបានគ្រប់គ្រាន់ដូចខ្ញុំសរសេរអញ្ចឹងដាក់ថារៀន50នាទី55នាទីឈប់5នាទីឬ10នាទីទៅហើយពេលឈប់ហ្នឹងយើងចង់ឲ្យយើងសប្បាយចិត្តតិចស្ដាប់ភ្លេង10នាទីហ្នឹងទៅឬចេញទៅដើរកំសាន្តតាមមាត់ទន្លេមើលអីមកទុះចាំមកវិញមករៀនទៀតទៅកុំឲ្យទៅយូរពេកព្រោះអញ្ចឹងយើងខាតពេលរៀនណាឬក៏ត្រូវបាក់ទូរទស្សន៍មើលរឿងកំប្លែងឲ្យបានសើចបន្តិចទៅថាសើចយើងវាធូរចិត្តអីចឹងទៅវារៀនបានតទៅទៀតមួយទៀតដែលចម្លែកគឺយើងអាចចេញទៅសំណេះសំណាលជាមួយម៉ែឪយើងមកផ្លេតចឹងទៅទៅសំណេះសំណាលយើងមិនដឹងយើងបានទ្រូទ្រូអីមកវិញទេយើងគិតនឹងចេះយើងខំរៀនណាស់ស្រាប់ទៅដល់ម៉ែឪម៉ែក៏កូនណាកូនម៉ាក់សบายចិត្តណាស់គាត់ឯងខំរៀនអញ្ចឹងខំតទៅទៀតណាកូនណាហើយគេងឲ្យតាមត្រូវតាមម៉ោងប៉ុន្តែគាត់ឯងខំតទៅទៀតម៉ាក់សบายចិត្តណាស់ម៉ាក់រំភើបណាស់ពាក្យប៉ុណ្ណឹងគឺជារង្វាន់លើកទឹកចិត្តឲ្យយើងម្ល៉ោះហើយតែសំណេះសំណាលមួយគាត់ក៏មិនយ៉ាប់អីដែរតែស៊ូលេងមួយអញ្ចឹងទៅក៏ឃើញយើងចូលមករៀនវិញគាត់សរសើរគាត់សប្បាយអានឹងយើងសบายចិត្តដែរដល់ថ្ងៃប្រឡងដល់ថ្ងៃប្រឡងយើងត្រូវរៀបចំខ្លួនទៅព្រឹកព្រលឹមហ្នឹងអញ្ចឹងកុំចាំព្រឹបលឹងមិនចាំចាំរៀបចំខ្លួនធម្មតាយើងត្រូវមានសម្ភារៈសិក្សាឲ្យបានត្រឹមត្រូវសម្ភារៈសិក្សាត្រូវឆែកមើល2ថ្ងៃមុនឧទាហរណ៍បើប្រឡងថ្ងៃច័ន្ទសូមឆែកសម្ភារៈសិក្សាតាំងពីថ្ងៃសៅរ៍ដើម្បីបើខ្វះទៅរកទិញថ្ងៃអាទិត្យកុំចាំជប់ថ្ងៃអាទិត្យបានពិនិត្យមើលឲ្យខ្វះបញ្ហា
បញ្ហាហើយតាំងតុកស៊ីកចាំងត្រឡប់ទៅលិនមកនឹងណានាជូនទៅទិញណានាទៅអាហាងនេះបិទទៅអាហាងនោះបិទកុំភ្លេចពេលជិតប្រឡងគេក៏ទិញយើងក៏ទិញហើយលេងសាប់ទៅអត់ទៅហើយយ៉ាងម៉េចទៅអានឹងចាប់ផ្ដើមគេឈប់លក់ណាអារបស់អនឹងត្រូវតែមានឥឡូវឧបមាដូចជាត្រូវការបើសាលាគេថាទៅប្រឡងស្អែកនឹងកណិតឧបមាត្រូវឲ្យកណិតនឹងគេឲ្យប្រឡងគេយើងអាចប្រើអាខាសយូបានអាម៉ាស៊ីនកដេកបានយកទៅទៅហើយមិនគាត់យកទៅទៅនេះដាក់ shark វាឲ្យបានថ្មពេញគ្រប់គ្រាន់យកខ្មៅដៃទៅយ៉ាងអន២ហើយបិទអីយ៉ាងទៅយកកាតទៅអតសញ្ញាណប័ណ្ណយកដបទឹកមកដបទៅហើយយកស្ករខ្លះទៅពេលព្រោះពេលរៀនធម្មតាខ្ញុំមិនយល់ថាយើងគួរញ៉ាំស្ករច្រើនទេប៉ុន្តែបើពេលប្រឡងនឹងញ៉ាំក្រមកក្របទៅដើម្បីឲ្យមាត់យើងវាទឹកមាត់វាហូរចេញមកឲ្យវាកុំឲ្យស្ងួតបំពង់កកុំឲ្យយើងព្រួយចិត្តពេកហ្នឹងមិនអីទេហើយនឹងជាពិសេសម្ដងទៀតសូមគេងឲ្យបានគ្រប់គ្រាន់ណាអីមុនទៅប្រឡងសូមមើលចេះមួយទៀតគឺសូមឲ្យរៀបចំខោអាវសម្រាប់ទៅប្រឡងពេលរៀបចំខោអាវសម្រាប់ប្រឡងរៀបពីដើងងាកឲ្យរៀបឲ្យមាន2 1ខោអាហ្នឹងធម្មតាតែមួយគេមិនអាចដូរឲ្យទៅខោណាបើអាវស្បែកជើងពាក់អាស្បែកជើងណាកុំលយកុំចង់ពេលលយពេលកូនកូនទៅប្រឡងមិនមែនជាពេលលយមកអួតស្បែកជើងពាក់ស្បែកជើងណាដែលវាស្រួល we anglia comfortable with rule វាមិនឈឺជើងវាមិនក្តៅពេលយើងអង្គុយធ្វើតេស្តហ្នឹងកុំឲ្យអារម្មណ៍យើងនៅលើស្បែកជើងអារម្មណ៍យើងនៅលើខួរក្បាលយើងនៅលើអាតេស្តហ្នឹងឯងអូខេហើយបើខោអាវវិញដាក់ទៅពីសម្រាប់ពីសម្រាប់មានកាន់ខោអាវផ្លែកផ្លែកគ្នាពីសម្រាប់មានដាក់មួយអាអាវយើងពាក់ធម្មតានោះមួយទៀតដាក់ឲ្យលងាមួយស្ដើងមួយទៅមិនបាច់ធំក្រាស់ដូចអាវគេនៅកន្លែងតកទេដាក់ទៅតាមក្នុងករណីអីក្នុងករណីថាបើសិនជាតិចយើងទាញចេញមកពាក់បានកុំឲ្យខាតពេលលឡៃលើកដៃទៅសួរ monitor អ្នកដែលមើលការខុសត្រូវនឹងសួរសំបិតម៉ាស៊ីនតិចបន្តិចបានណាហើយជិះគាត់ហៅបិទអត់បានទេព្រោះខ្ញុំអត់មានអត់ដឹងបិទព្រោះកន្លែងមានសណ្ឋាគារគាត់ណាអានឹងក៏បញ្ហាតរទៀតមកហើយកុំឲ្យខាតពេលអញ្ចឹងគឺយើងយកខោអាវខ្លួនយើងទីពាក់ឲ្យបានសមរម្យមិនមែនជាពេលដែលអួតខោអាវទេនេះជាពេលដែលរៀបចំធំមួយឲ្យអនាគតយើងបានល្អប្រឡងជាប់ហើយកំប្រួយចិត្តរឿងអីទៅទៀតនេះជា clear ចុងក្រោយខ្ញុំរកឃើញថាសុំឲ្យគិតពីអ្វីអ្វីដែលល្អពីខ្លួនយើងបាទនេះដូចម៉េចមានជំនឿថាខ្លួនយើងនឹងប្រឡងជាប់កុំគិតពីរឿងថារឿងដែលយើងទៀងជាប់យើងរៀនបានតិចប៉ុណ្ណាក៏ដោយជឿមួយថាយើងរៀនតែជាប់តែកាលណាយើងជឿច្បាស់អញ្ចឹងវាភាកច្រើនយើងនឹងជាប់កុំឲ្យទៅអង្គុយព្រួយចិត្តអូខ្ញុំមិនបានរៀននេះខ្ញុំមិនបានរៀននោះខ្ញុំភ័យយើអាភ័យគឺអត់ជួយអីទេទៅទុកចិត្តថាមានតែអញអញជាប់ហើយអញជាប់អញជាប់អញជាប់ពុំមុនចេញទៅបើចង់ឲ្យម៉ែអើយើងសប្បាយចិត្តញាមម៉ែខ្ញុំនឹងប្រឡងជាប់ហ្នឹងឲ្យទឹកចិត្តមួយក្លាហានអង្អាចទុកចិត្តខ្លួនឯងណាយើងនឹងប្រឡងជាប់អាហ្នឹងយើងបានជួយខ្លួនឯងច្រើនឲ្យតែទុកចិត្តតែបើយើងអង្គុយព្រួយតែយើងចាញ់យើងធ្លាក់យើងនឹងខ្មាស់គេខួរក្បាលគិតអីអត់ចេញទេខួរក្បាលគិតអីអត់ចេញទេម្ល៉េះហើយគិតពីលទ្ធផលល្អទុកចិត្តថាអ្នកមានសមត្ថភាពទោះជាអ្នកបានប្រឹងប្រៀបច្រើនឬតិចយ៉ាងណាក៏ដោយត្រូវតែមានទំនុកដឹកទំនុកចិត្តលើខ្លួនឯងកុំគិតពីរឿងធ្លាក់គិតតែថាជាប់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 តែប៉ុណ្្នឹងឯងមុននឹងបញ្ចប់ខ្ញុំសូមជូន clear ប្រយោគ2 3ពីគេអ្នកដែលគេសរសេរមកដែលអាចជួយឲ្យកូនកូនអស់គ្នាយល់ឲ្យច្បាស់ថាពីជីវិតយើងគួរយ៉ាងម៉េចណាគេថា The only way to do great work is to love what you do មកនេះដូចម៉េចដើម្បីរៀនឲ្យបានជោគជ័យឲ្យនិយាយអញ្ចឹងណាដើម្បីរៀនឲ្យបានជោគជ័យអ្នកត្រូវតែចូលចិត្តរៀនសប្បាយចិត្តនឹងរៀនពេញចិត្តនឹងរៀនអាហ្នឹងអ្នកណានិយាយអញ្ចឹង Steve Jobs Steve Jobs ណានាគេអ្នករកឃើញក្រុមហ៊ុន Apple Computer គាត់និយាយអញ្ចឹងឯងមានតែវិធីមួយទេដើម្បីធ្វើឲ្យបានជោគជ័យគឺពេញចិត្តនឹងធ្វើអាកិច្ចការហ្នឹងឯងមួយទៀតគេដាក់ថាចេះ A true rich man
is one whose children run into his arm when his hands are empty. បើយើងបកប្រែជាខ្មែរពាក្យមួយពាក្យគេថាអ្នកមានមែនទែនគឺថាកូនគេនៅតែរត់រកគេអញ្ចឹងទោះជាដៃគេអត់មានអីសោះក៏មានក៏នៅតែកូនរត់មកគេដែរឥឡូវខ្ញុំចង់យកនៅមកបញ្យល់ប្រាប់យើងអ្នកដែលឆ្លាតអ្នកដែលមានចំណេះវិជ្ជាខ្ពង់ខ្ពស់មែនទែនទោះជាថ្ងៃហ្នឹងក៏អត់មានស្អីក៏ដោយគាត់មកបាននិយាយអីក៏ដោយក៏នៅគេកលេចឃើញមុខហ្នឹងគេចង់សួរខ្ញុំបកប្រែទៅអញ្ចឹងវិញអ្នកដែលមាន wisdom គឺណាមែនដែលចេះប្រកែខ្លាំងសំទោសណាមាន wisdom ដែលចេះប្រកែខ្លាំងគឺថាអត់គេស្គាល់ហើយគេមានអីគេទៅសួរទោះជានឹងឯងក្រក្តីមានក្តីមានស្អីច្រើនក្តីនឹងដែរឥឡូវខ្ញុំសូមបញ្ចប់តែត្រឹមនេះខ្ញុំសូមអរគុណដល់ប្រិយមិត្តទាំងអស់ដែលបានតាមស្ដាប់កម្មវិធីការពិតមកទេខាងផ្នែកដែលខ្ញុំនិយាយអំពីការអប់រំនឹងខ្ញុំនឹងខំបន្តទៅទៀតក្នុងអាទិត្យក្រោយខ្ញុំនឹងព្យាយាមសរសេរអំពីស្រាវជ្រាវអំពីការអប់រំនៅសហរដ្ឋអាមេរិកដែលពិបាកជាងគេបំផុតហេតុអ្វីបានជាពិបាកពីព្រោះជាវិស័យអប់រំនៅប្រទេសដែលខ្ញុំបង្រៀនដល់យើងអ្នកបង្រៀនអាហ្នឹងរាល់ថ្ងៃទៅពិបាកមិនដឹងជានិយាយអាមួយណាមុនដូច្នេះខ្ញុំនឹងសាកមើលទៅហើយខ្ញុំនឹងបញ្យល់តាមដល់ខ្ញុំបញ្យល់ពីស្រុកអាមេរិកបាន4 5មេរៀនហើយទៀតបានខ្ញុំធ្វើការប្រៀបធៀបខ្ញុំឥឡូវខ្ញុំមើលឃើញហើយតែចំណុចមួយដែលខ្ញុំចាប់អារម្មណ៍មែនទែនខ្ញុំសង្ឃឹមថាបងប្អូនស្រុកខ្មែរនឹងចំឡងយកទៅប្រទេសជប៉ុនកូនគេក៏ឲ្យទៅរៀនតាំងពីអាយុ1ឆ្នាំដល់15ឆ្នាំប៉ុន្តែអត់មានកម្មវិធីបច្ចាក់ច្រើននៅប្រទេសនូវហ្សេឡង់ក៏គេចង់ដែរគេមានកម្មវិធីហ្នឹងគឺអត់មានយកលុយទៅរៀន20ម៉ោងអត់យកលុយមកទឹកជួយឲ្យម៉ែឪទៅធ្វើការបានមួយជួយឲ្យកូនចេះដូចខ្ញុំបានជម្រាបជូនហ្នឹងគឺក្មេងពីអាយុកើតមកព្រាមរហូតដល់វាចេះលេងចេះអីខ្លះណាទៅរៀនគឺវាទទួលបានច្រើនណាទទួលបានច្រើនណាអាហ្នឹងសំខាន់មែនទែនដូច្នេះខ្ញុំសូមថ្ងៃណាមួយខ្ញុំនឹងនិយាយពីកម្មវិធីហ្នឹងតើយើងអាចធ្វើយ៉ាងម៉េចនៅស្រុកខ្មែរហើយខ្ញុំចង់លើកទឹកចិត្តឲ្យបងប្អូនដែលនៅតាមជុកកាត់មាត់ញប់សាកមើលមិនចាំបាច់លុយទេឲ្យតែពួកយើងស្ម័គ្រចិត្តជួយខ្លះខ្លះខ្ញុំជឿមិនចាំបាច់លុយទេមានវិធីជួយបានព្រោះទៅរៀនពីឆ្នាំអាយុ1ឆ្នាំទៅ5ឆ្នាំមិនមែនចាំបាច់រៀនអសរធំដុំអីទេរៀនអាយុប៉ុណ្ណឹងមនុស្សដែលរៀនស្រុកខ្មែរបានត្រឹមថ្នាក់ទី7ក៏ជួយបានដែរមិនចាំបាច់មានបរិញ្ញាទេគ្រាន់តែឲ្យបង្រៀនឲ្យកូនចាប់ផ្ដើមមកគិតអានលេងបន្លេងបន្រៀនផងលេងផងរៀនផងអានឹងដែលខ្ញុំយល់ថាវាសំខាន់មុននឹងលាខ្ញុំសូមជូនពរឲ្យកូនកូនទាំងអស់គ្នាដែលប្រឡងឌីប្លូមនឹងប្រឡងបាក់ឌុបសូមឲ្យកូនកូនបានជោគជ័យបានជោគជ័យហើយនឹងសូមឲ្យទាំងអស់គ្នាទាំងកូនទាំងឪពុកម្ដាយទាំងអ្នកស្ដាប់ទាំងអស់បានជួបតែសុខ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 កំបីឃ្លៀងឃ្លាតដែរសូមអរគុណ